ចាំនៅថ្ងៃនេះនឹងមានការបើកវគ្គបំពន់ដល់ចៅក្រមនិងព្រិចអញ្ញាជាង 200នាក់មកពីទូទាំងប្រទេសដើម្បីឲ្យស្វែងយល់បន្ថែមទៀតតកតងទៅនឹងច្បាប់ក្រមនីតិរដ្ឋប្រពៃណីចាគឺដើម្បីជំរុញ ចំណេះដឹងដល់ចៅក្រមនិងព្រិចអញ្ញាឲ្យយល់ដឹងកាន់តែច្បាស់ចំណុចច្បាប់ក្រមរដ្ឋប្រពៃណីហើយក៏ដើម្បីឲ្យពួកគាត់ចាគឺអនុវត្តនិងបម្រើសង្គមជាតិឲ្យកាន់តែល្អប្រសើរនិងប្រកបទៅដោយវិជ្ជាជីវៈបន្ថែមទៀតនោះគឺក្រសួងយុតិធធម៌និងរដ្ឋាភិបាលជប៉ុនបានបើកនៅវគ្គបណ្ដុះបណ្ដាលដល់ចៅក្រមនិងព្រិចអញ្ញាប្រមាណជាជាង 200នាក់មកពីទូទាំងប្រទេសចំណុចក្នុងវគ្គបណ្ដុះបណ្ដាលនោះគឺតែងតែធ្វើឡើងជាច្រើនរយឆ្នាំហើយសម្រាប់ការជួបជុំនៅឆ្នាំនេះគឺបានធ្វើឡើងកាលពីថ្ងៃមិនសមមិញថ្ងៃទី4ខែកញ្ញាឆ្នាំ2013ចាគឺនាយសន្តិការគីអ៊ីមផូរីយារីធានីភ្នំពេញដែលមានការចូលរួមពីទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិដែលហៅកថាចៃការចាររដ្ឋមន្ត្រីក្រសួងយុតិធធម៌ឯកឧត្តមអង្គវងវឌ្ឍនាចាគឺបានថ្លែងនៅក្នុងកម្មវិធីវគ្គបំពន់នោះ
ការងាររកកាន់តែល្អប្រសើរបន្ថែមទៀតជាពិសេសគឺបន្ថែមនៅវិជ្ជាជីវៈរបស់ខ្លួនឯកឧត្តមបានលើកឡើងទៀតថាច្បាប់រដ្ឋប្បវេណីគឺជាច្បាប់មួយដើម្បីបម្រើសង្គមមិនថាមន្ត្រីរាជការក្រុមហ៊ុនឯកជននិងអង្គការសង្គមស៊ីវិលនោះទេចំពោះច្បាប់នេះចាគឺចៅក្រមនិងព្រះអញ្ញាគឺត្រូវយល់ដឹងឲ្យបានច្បាស់នៅក្នុងនោះគឺដើម្បីអនុវត្តឲ្យបានត្រឹមត្រូវនិងមានប្រសិទ្ធភាពឲ្យកាន់តែល្អប្រសើរថែមទៀតពីព្រោះថាបើចៅក្រមព្រះអញ្ញាយល់មិនច្បាស់អំពីច្បាប់នេះគឺនាំឲ្យមានការអនុវត្តខុសចានេះគឺជាប្រសាសន៍របស់ឯកឧត្តមអង្គវឌ្ឍនាដែលបានលើកឡើងកាលពីថ្ងៃមុនសិនហើយឯកឧត្តមក៏បានបញ្ជាក់ផងដែរថាគឺយើងចង់ឲ្យច្បាប់របស់យើងនោះគឺមានការអភិវឌ្ឍនិងមានការកែសម្រួលហើយនេះក៏ជាឱកាសមួយដែរដែលយើងទាំងអស់គ្នាគឺត្រូវតែមានការជជែកឲ្យកាន់តែស៊ីជម្រៅថែមទៀតដើម្បីឲ្យយល់ឲ្យបានច្បាស់និងអ្វីដែលសំខាន់នោះគឺគ្រប់យ៉ាងដែលយើងធ្វើគឺដើម្បីការពារនៅសង្គមរបស់យើងហើយដើម្បីរៀបចំច្បាប់ឲ្យបានល្អប្រសើរបន្ថែមទៀតជាសូមជម្រាបជូនផងដែរថាចំពោះច្បាប់ក្រមរដ្ឋប្បវេណីត្រូវបានរដ្ឋសភាកម្ពុជាអនុម័តឲ្យប្រើប្រាស់តាំងពីខែកក្កដាឆ្នាំ2006ហើយក៏បានដាក់ឲ្យអនុវត្តតាំងពីខែកក្កដាឆ្នាំ2007មកម្ល៉េះដែលក្នុងនោះគឺមានចំនួន586មាត្រាចាហើយយោងទៅតាមឯកឧត្តមអង្គវងវឌ្ឍនាចាក៏បានបន្ថែមនៅក្នុងសិក្ខាសាលានោះផងដែរថាសិក្ខាសាលានាពេលនេះគឺជាឱកាសមួយដែលពាក់ព័ន្ធទៅនឹងធ្វើឲ្យចៅក្រមទាំងអស់ចាក៏ដូចជាព្រះអញ្ញាទាំងអស់បានយល់ដឹងបន្ថែមទៀតហើយសិក្ខាសាលានេះគឺនឹងមានការលើកឡើងអំពីច្បាប់មួយចំនួនស្ដីពីការអនុវត្តច្បាប់រដ្ឋប្បវេណីនិងការអនុវត្តដោយបង្ខំនៅអចលនទ្រព្យជាដើមហើយតាមរយៈនៃការបណ្ដុះបណ្ដាលនេះគឺរំពឹងថាចៅក្រមទាំងឡាយនឹងអនុវត្តបានល្អបន្ថែមទៀតបន្ទាប់ពីពួកគាត់ចាគឺបានទទួលនៅវគ្គបំពន់ទាំងអស់នេះហើយសូមបញ្ជាក់ផងដែរថាតកតងទៅនឹងបញ្ហាច្បាប់រដ្ឋប្បវេណីនេះអង្គការសង្គមស៊ីវិលមួយចំនួនជាពិសេសគឺអង្គការចៃការគឺតែងតែចុះអប់រំដល់ប្រជាពលរដ្ឋក៏ដូចជាសហគមន៍នានាជាច្រើននោះដើម្បីធ្វើយ៉ាងណាឲ្យពួកគាត់បានជ្រាបនិងបានយល់ដឹងឲ្យកាន់តែច្បាស់ពាក់ព័ន្ធទៅនឹងច្បាប់មួយចំនួនហើយយ៉ាងណាមិញយើងឃើញថាច្បាប់នេះគឺនៅតែមានភាពរកាំរកូសមួយចំនួនផងដែរពោលគឺច្បាប់ទៅផ្សេងជាប្រជាពលរដ្ឋគាត់យល់ដឹងផ្សឹងហើយចៅក្រមអនុវត្តដោយឡែកជាដើមនេះគឺជាប្រការមួយដែលនាំឲ្យមានការរិះគន់ពីប្រព័ន្ធតុលាការនៅកម្ពុជាដូច្នេះហើយសម្រាប់ក្រសួងយុត្តិធម៌គឺតែងតែមានការធ្វើការបណ្ដុះបណ្ដាលទៅដល់មន្ត្រីរបស់ខ្លួនរួមជាមួយនឹងធ្វើការផ្សព្វផ្សាយជូនទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យបានជ្រាបពាក់ព័ន្ធទៅនឹងច្បាប់ទាំងអស់នោះ